ស្វាគមន៍មកកាន់ដំណឹងអនត្រាជាតិ Update Today បាទជីវมันអាចស្ងប់ស្ងាត់បានទេទីតាំងក្បែររោងចក្រនុយក្លេអ៊ែរនៅក្នុងតំបន់សាពូរេស៊ីដែលជារោងចក្រនុយក្លេអ៊ែរធំជាងគេនៅรอบនោះបានរងការវាប្រហារយ៉ាងសន្ធាប់ជាថ្មីម្ដងទៀតហើយហើយរឿងនេះបានបង្ខំឲ្យប្រដ្ឋក្បែរតំបន់ត្រូវចម្លៀសចេញជាបន្តយោងតាមសារព័ត៌មានអាចារ្យសារាបានបន្តឲ្យដឹងថារដ្ឋាភិបាលទីក្រុងគៀវបានផ្ញើសារប្រមានភ្លាមភ្លាមថារោងចក្រនុយក្លេអ៊ែរសាពូរេស៊ី អាចនឹងត្រូវបញ្ខំបិទជាប្រញាប់ដើម្បីបិទជាការសាយភីវិទូសកម្មជាយថាហេតុមេបញ្ជាការនៃกองកម្លាំងប្រដាប់អាវុធរបស់អ៊ុយក្រែនបានរាយការណ៍ការ២ម្សិលមិញថាស្រុកភូមិនៅក្បែររោងចក្រនុយក្លេអ៊ែបានរោងការវាយប្រហារត្រង់ព្រៃធំដោយប្រើរថក្រោះនិងកាំភ្លើងធំនិងយន្តហោះចម្បាំង ព្រមតាមមួយយប់តែប៉ុណ្ណោះរុស្ស៊ីបានបាល់កាប់បញ្ញប្រហារដែលមានទាំងក្របរក៉ែកនិងអាវុធធុនធ្ងន់នៅក្នុងភូមិមួយដែលមានឈ្មោះថានីកូប៉ូលក្បែររោងចក្រមិនក្រមបុលលើកនោះទេបើយោងតាមការបញ្ជាក់ពីអភិបាលស្រុកគឺលោករ៉ូស្និច치โกការវីប្រហារនោះបានបំផ្លាញផ្ទះពលរដ្ឋ១1ខ្នងនិងអាគារធំៗមួយចំនួនទៀតផងរីឯលោកលូកាហកប្រធានទីប្រឹក្សាដំបន់នីប្រូទិតរូវបានបញ្បន្ថែមថា กองกําลังรัสเซียបានវិប្រហាពីទិសដៅនៃតំបន់អ៊ីណូខូដាមកតំបន់និកូពលដែលជាទីតាំងសំខាន់របស់អ៊ុយក្រែនព្រោះទីតាំងកន្លែងនោះគឺបម្រើសេវាកម្មដល់រោងចក្រនុយក្លេអ៊ាខាងលើដោយឡែកខាងភ្នាក់ងាររុស្ស៊ីបានផ្សព្វផ្សាយតាមភ្នាក់ងារសារព័ត៌មានរបស់ខ្លួនគឺមានឈ្មោះថា TASS បានរាយការណ៍ថាអ៊ុយក្រែនទេដែលជាអ្នកវិប្រហាក្បែរតំបន់រោងចក្រ កសែត TASS -ស្រុងសំដីមន្ត្រីរដ្ឋបាលរុស្ស៊ីនៅក្នុងតំបន់ Interhodar បានបកស្រាយថាអ៊ុយក្រែនមិនបានធ្វើប្រហារទីតាំងក្បែររោងចក្រដោយកំភ្លើងធំទេប៉ុន្តែពួកគេបានប្រព្រឹត្តយន្តហោះទ្រូនគ្មានមនុស្សបើកទៅទម្លាក់គ្រាប់នៅតំបន់នោះតែម្ដងក្នុងរយៈពេល2ថ្ងៃជាប់ជាប់គ្នា សពជំរាបជូនថាមកទល់ឡងពេលនេះហើយភិកីខាងអ៊ុយក្រែននិងរុស្ស៊ីនៅតែបន្តច្រានពាកចតប្រកັນគ្នាទៅវិញទៅមកដោយតាមខាងទៀតជាអ្នកបង្កនៅក្បែររោងចក្រហ្សាបូរូសៀដែលស្ទើរតែបង្កជាគ្រោះមហន្តរាយនុយក្លេអ៉ាដល់ធំទៅហើយយ៉ាងណាក៏ដោយភ្នាក់ងារអង្គការសហប្រជាជាតិកំពុងតែធ្វើការនៅរោងចក្រហើយគេកំពុងតែរងចាំដំណឹងបន្តទៀតពីភ្នាក់ងារ IAEA ផងដែរ យោងតាមសារព័ត៌មានរយទើបបានឲ្យដឹងថានៅពេលនេះគ្រោះភ្លើងឆេះព្រៃបានកើនឡើងនៅតាមតំបន់ជាច្រើនកន្លែងផ្ទួនៗគ្នាគណៈរដ្ឋលូកគំដៅកាន់តែក្តៅជាងមុនបន្តិចម្ដងបន្តិចម្ដងនៅទូទាំងអាមេរិកខាងត្បូងតាមប្រពុបដដាលខាងលើបានឲ្យដឹងថាគ្រោះអាកាស َيْ ភៃនៅតាមតំបន់ព្រៃភ្នំចាប់ផ្ដើមកើនឡើងជាបន្តបន្ទាប់បន្ទាប់ពីសេដ្ឋនពៀតមានការកើនឡើងខុសប្រក្រតីធម្មតាជាពិសេសនៅរដ្ឋកាលីហ្វ័រញាតែម្ដង ក្រមពលលុតអគីភៃបានខ្នះខ្នែងនៅក្នុងការពលលុតភ្លើងនៅតាមដំបន់ប្រៃសំខាន់ៗហើយពោរពេញនៅក្បែរនេះក៏ត្រូវបានជំនះចិញ្ចពីទីតាំងគ្រោះថ្នាក់នេះផងដែរចាប់តាំងពីថ្ងៃច័ន្ទមកអគីភៃនៅនៅក្នុងដំបន់កាលីហ្វូនីញាខាងត្បូងបានបំផ្លិចបំផ្លាញប្រៃឈើអស់ប្រមាណជា78គីឡូម៉ែត្រគឡាហើយក្រមមន្ត្រីទទួលបន្ទុកទើបនឹងអាចគ្រប់គ្រងបានជាប់5%តែប៉ុណ្ណោះ ចំណាយឯតំបន់ភៀកខាងជើងរដ្ឋកាលីហ្វូញ៉ាវិញអាកិភ័យនេះបានបំផ្លាញប្រិឈើអស់រហូតដល់23គីឡូម៉ែត្រគឡាហើយដុតកំទេចផ្ទៃដីអស់រហូតដល់2550ហិកតានិងមិនតวนគ្រប់គ្រងជាប់1%នៅឡើយនោះទេលោកម៉ៃដែលជាប្រធានផ្នែកអាកិភ័យប្រចាំតំបន់បានថ្លែងថាអាកិភ័យនេះកើតមានឡើងដោយសារតែរលកកម្ដៅក្ដៅខ្លាំងដែលបានបង្កជាបញ្ហាដល់រដ្ឋដើមូលចាប់តាំងពីសប្ដាហ៍មុនមក បញ្ហានេះបានធ្វើឱ្យព័រដ្ឋមានក្តីបារម្ភចំពោះចរន្តអាកាសិនីហើយបញ្ហាផ្សេងទៀតដូចជាគ្រោះរាំងស្ងួតក៏អាចធ្វើឱ្យភ្លើងឆេះព្រៃបន្តកើតមាននៅតាមតំបន់ផ្សេងៗផងដែរជុំវិញបញ្ហានេះអាជ្ញាធររតកលីវលញាបានអំពាវនាវឱ្យប្រព័ន្ធកាត់បន្ថយការប្រព្រឹត្តភ្លើងអាកាសិនីដើម្បីកាត់បន្ថយសម្ពាធនៅតាមបង្គោលភ្លើងដែលក្នុងសប្តាហ៍នេះបានហក់ឡើងដល់កម្រិតខ្ពស់ដល់គួរឱ្យព្រួយបារម្ភផង គរមលើកថារលលោកកម្ដៅដកដៅនេះត្រូវបានគេរំពឹងថានឹងថមថយទៅវិញនៅចុងសប្ដាហ៍នេះជាពិសេសនៅតំបន់ភូមិខាងត្បូងរដ្ឋកាលីហ្វ័រញ៉ានៅពេលដែលភ្ជុះកម្ពុជាត្បូងបាននាំភ្លៀងធ្លាក់មកកាន់តំបន់រងគ្រោះខាងលើនេះ ប <mí> ្រមុខដឹកនាំកូរ៉េខាងជើងលោក கி មជុងអ៊ុនបានប្រកាសថាប្រទេសខ្លួនអាចនឹងបາງយុទ្ធនាការចាក់វ៉ាក់សាំងប្រឆាំងនឹងជំងឺកូវីដ -19 ដោយប្រទេសដទៃទៀតដែរនៅក្នុងខែវិច្ឆិកាខាងមុខនេះនេះបើយោងតាមការរាយការណ៍ពីកាសែតនៅក្នុងស្រុកនៅព្រឹកថ្ងៃសុក្រទី9ខែកញ្ញានេះតាមប្រភពដដែលខាងលើបានដឹងបញ្បន្ថែមថានៅក្នុងបົດថ្លែងសន្រកតថាថ្មីមួយលោក கி មជុងអ៊ុនបាននិយាយនៅពីមុខអង្គប្រជុំថា ប្រទេសកូរ៉េខាងជើងរបស់ខ្លួនអាចនឹងเตรียมចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ได้ហើយដោយលោកបានលើកឡើងអំពីការประเมินរបស់អង្គការសុខភាពពិភពលោកដែលថាករណីឆ្លងកូវីដ -19 នឹងហក់ឡើងខ្ពស់នៅរដូវរងាក្រៅពីនេះលោកគីមបានមានប្រសាសន៍ថាអំឡុងពេលចាក់វ៉ាក់សាំងតាតាប៉ាក់ិច្ចនេះយើងសូមអំពាវនាវឲ្យប្រជាពលរដ្ឋគ្រប់រូបចូលរួមប្រម័ះដើម្បីការពីសុខភាពរបស់ខ្លួនចាប់ពីខែវិច្ឆិកាតទៅ បើតាមប្រភពពីសារព័ត៌មាន CNA កូរ៉េខាងជើងມັນបានប្រកាសថាមានវ៉ាក់សាំងបង្ការជំងឺកូវីដ -19 នៅក្នុងប្រទេសខ្លួននៅលើនេះបើទោះបីជារបាយការណ៍បដបញ្ញាញថានៅក្នុងឆ្នាំ2022នេះប្រទេសនេះបាននាំចូលវ៉ាក់សាំងមិនស្គាល់ឈ្មោះជាច្រើនដុសពីប្រទេសជិនកដ ாய் ដោយឡែកការមួយខែមុនប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនបានប្រកាសថា ប្រទេសរបស់លោកទទួលបានជោគជ័យក្នុងការទប់ស្កាត់ជំងឺ Covid-19 ហើយព្រមទាំងបញ្ជាឲ្យដកចេញច្បាប់បិទគប់ដែលបានដាក់តាំងពីខែឧសភាផងដែរសូមបញ្ជាក់ថាយោងតាមគេហទំព័រ Worldometer ប្រទេសកូរ៉េខាងជើងក្តីត្រឹមថ្ងៃនេះមានករណីឆ្លង Covid-19 4.7ម៉ឺនអ្នកហើយក្នុងនោះមានអ្នកស្លាប់សរុបរហូតដល់74អ្នកសូមអរគុណសម្រាប់ការតាមដានដំណឹង On Drajeet Update Today